ល្មមល្មមគេហៅលោកគ្រូទៅដល់តែយូរយូរអានេះអានោះអោលោកគ្រូហើយជួនកាលយើងជាគ្រូហ្នឹងណាហេមិនបើអត់ដែរឃើញស្មាមិនហ៊ានថាទេតែតែឃើញឃើញច្រើនទៀតហ្នឹងគឺថាសិស្សគ្រូអង្គុយផឹកអញ្ចឹងទៅដល់តែអស់គ្រឿងផ្សែផ្សំគេប្រើគ្រូទៅទៅទិញឲ្យសិស្សហ្នឹងជិះម៉ូតូទៅទិញឲ្យគេ3 4ត្រឡប់គេខ្វះទឹកកកទៅទិញទឹកកកឲ្យគេឲ្យហូរហាយអញ្ចឹងដែរអានេះវាថាទៅចេះតែប៉ះពាល់វិញឆ្ងាយខ្ញុំក៏ដាំចង់លើកទេប៉ុន្តែរឿងខ្លះវាដូចជាយូរទៅកាន់តែយ៉ាងម៉េចទេបើទៅនោះណានឹងជារឿងដែលអត់ស្រួលសោះណាហើយយើងតាមជនបទនឹងជួបច្រើនណាយើងមិនបាច់ទេមើលតាមភ្នែកជុំវិញយកតាណាមអស់រឿងអស់ហ្នឹងនោះប៉ុន្តែអត់មានអ្នកនិយាយហើយក៏អត់មានអ្នកថាទេដល់តែអត់មានអ្នកទេយូរយូរទៅវាជារឿងធម្មតាដល់ជារឿងធម្មតាហើយកុំបន្ទោសថាម៉េចបានតែសិស្សរៀនមិនចេះគ្រូបង្រៀនមិនកើតចេះកម្រិតណាក៏អត់ទៅរួចដែរព្រោះអីព្រោះខ្វះភាពកោតខ្លាចគ្នាសិស្សពីដើមដែលថាត្រឹមថ្នាក់ទីបែបពីដើមគេរៀនពី12 11 10